បាទសួស្តីបងប្អូននៅក្នុងសង្គម YouTube នេះជាសកម្មភាពខ្ញុំបត់កវាំងសងខាងឆ្វេងបងប្អូននេះរុញមកខ្វោកជួញអត់ហើយធ្វើមកជុះហួញហើយប៉ុន្តែអត់អីបងប្អូនប៉ុណ្ណឹងយើងហូលវាមកយើងរុញវាសាមីទៅលងនិយាយថាយើងជាងបងប្អូនព្រោះកលៈទេសៈណាក៏យើងអាចកែបានអាចនេះបានដែរហើយរុញមកបងប្អូននេះឃើញទេមកដុំរុញចេញញញហើយមកយើងយកទៅលើខាង NCX បងប្អូនខាង NCX ហ្នឹងបងប្អូនភាគច្រើនឆ្ងាញ់អាកន្លែងហ្នឹងតែពេលកន្លែងហ្នឹងយើងចែកសាច់វាឲ្យស្អាតទៅបងប្អូនហើយចាំមើលខ្ញុំនេះហើយចាំមើលខ្ញុំថតពីអាកន្លែងហ្នឹងឲ្យឲ្យច្បាស់ឲ្យឲ្យលម្អិតបន្តិចព្រោះចេះបាំងបាំងហ្នឹងបងប្អូនហើយកន្លែងអាអ៊ុតហ្នឹងអ៊ុតហ្នឹងក៏ខ្ញុំបន្លំបន្លំទាញដែរបងប្អូនព្រោះដោយសារចែកសាច់លាក់អត់ដាច់ទេដោយសារយើងរុញវាពីក្រោមឡើងទៅលើអញ្ចឹងវាអត់ដាច់តែអត់អីបងប្អូននេះឲ្យបើមិនហើបមិនយកលុយហ្នឹងបងនិយាយលេងទេយើងអត់រាប់ឆ្នាំដែរយើងដឹងហ្នឹងបងហើយនេះរុញមកដុំរុញចុះទៅក្រោមបងហើយរុញកវាំងអត់យ៉ាងយូរថាអត់អ្នកអត់យូរបំផុតឲ្យតែអត់ក្បួនដុំរុញមកសាច់មកសាច់ទៅហ្នឹងបងសល់តែបន្តិចបន្តិចលើកតែបន្តិចបន្តិចរួចហ្នឹងបងកវាំងប្រហែលជាប្រើរយៈពេលប្រហែល4នាទីចុះ4នាទី5នាទីអស់ហើយបងប្អូនអ្នកអត់អត់លឿនអាចលឿននឹងទៀតអាចអាចក្រោមនឹងទៀតអ្នកអត់លឿនណាហើយយើងបិទហ្នឹងបងខ្វោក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 នេះខ្ញុំខាទេបងប្អូនដោយសារយើងដាក់យើងងាកមកមើលកាមេរ៉ាធ្វើធ្វើងាកមើលកាមេរ៉ាខ្លាចខុសខ្លាចកូនមកកាន់វាវាចនេះអញ្ចឹងបងប្អូនហើយយើងនេះឃើញរុញខ្វោកខ្វោកបត់មុខជាខ្វោករួចហើយដល់ពេលយើងបកអាតំណប់វាចេញបងប្អូនហើយស្គុតនេះប្រភេទ3ជាន់បងប្អូនហើយបកមកចាំងបងប្អូននេះពេលយើងអត់តន់បកក៏ចាំងដែរប៉ុន្តែដល់ពេលយើងបកហើយរឹតតែចាំងបងប្អូននេះឆ្លុះឃើញមុខជាងបងប្អូនមុខជាងអាក្រក់ហើយរបៀបបិទកវាំងខាងឆ្វេងមានប៉ុណ្ណឹងបងប្អូនបាទនេះជាសកម្មភាពខ្ញុំបិទកវាំងខាងឆ្វេងបងប្អូនកវាំងឆ្វេងយើងបិទពីក្រោមឡើងទៅលើហើយបិទពីស្ដាំទៅឆ្វេងហើយអាពីលើអានកន្លែង trim វាហ្នឹងលើតែមហ្នឹងយើងរុញវាទៅលើអញ្ចឹងណាបងប្អូនហើយសល់បន្តិចបន្តិចហ្នឹងយើងលើកវាមកផ្លុំវាដែលគូដែលកេះអត់កេះអត់កេះទេបងប្អូនយើងផ្លុំវាទៅយើងអត់បន្តិចហើយបងប្អូនលឿនដែរទេកវាំងនេះយើងអត់ទៅយើងសល់បន្តិចបន្តិចយើងលើកស្រួលបងប្អូនហើយដល់កន្លែងកែងយើងធ្វើអាកន្លែងកែងហ្នឹងឲ្យវាត្រង់បងប្អូនកន្លែងហ្នឹងតើយើងធ្វើវាយើងទាញទៅឆ្វេងស្ដាំវាវាខុសជើងកវាំងអាហ្នឹងយើងអត់រុញចុះមករុញចុះទៅមកដុំរុញអត់កើតទេបងរុញទៅវាវាចតែបើយើងយកត្រង់ហើយយើងរុញទៅមកដុំរុញទៅត្រង់កវាំងល្អហើយយើងសល់បន្តិចបន្តិចបងប្អូនឃើញអត់សល់តែបន្តិចបន្តិចយើងលើកវាមកយើងផ្លុំវាហើយយើងបុកវាចូលឲ្យដល់ដល់ហ្នឹងបងប្អូនឲ្យដល់ដល់គែមវាទៅរួចបានបងប្អូនហើយលឿនដែរកវាំងយើងបិទត្រឹមតែ4នាទី5នាទីដោយសារយើងបិទផងថតផងបងប្អូនបើបិទអត់ថតហើយអាចលឿនជាងនេះបងប្អូនសល់បន្តិចបន្តិចចឹងឃើញអត់សល់បន្តិចបន្តិចចឹងយើងលើកមកដុំរុញក៏បានមេដៃក៏បានស្រែកលើយើងយើងចង់ទៅយើងចង់មេដៃដាក់មេដៃទៅយើងចង់ដុំរុញដាក់ដុំរុញទៅនេះធម្មតាហើយនេះជាសកម្មភាពខ្ញុំបិទកវាំងឆ្វេងមានអីបងប្អូនមានប៉ុណ្ណឹងចង់ចេះមើលពីពីដងបងប្អូនសាវាមើលទៅទិញសំខាន់លើយើងទិញបងប្អូនស្គុតតែ1ម៉ែត្រតែប្រហែលធូរថ្លៃដែរបងប្អូនបើ8000អីបិទទៅយើងទិញតាមជាងកន្លែងខ្លះ10000អញ្ចឹងទៅស្គុតគេល្អល្អបងប្អូនហើយនេះកញ្ញាពេលយើងបិទហើយយើងបកអាតំណប់វាចេញមកចាំងបងប្អូនឲ្យឆ្លុះឃើញមុខជាងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងបងប្អូន